ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់បង្ហាញអំពីអីវ៉ាន់ចាជាប្រភេទកូនក្មេងដៃវែងជើងវែងសាច់ស្ដើងតែក្នុងនោះមានមិចចម្រោះជាប្រភេទរ៉ូបចាខោកបួយខោកាគីអីក៏នៅតែមានអៀមអីហ្នឹងក៏នៅតែមានមិចចម្រោះចូលគ្នាណាអូខ្ញុំអរគុណភ្ញៀវខ្ញុំមែនតើគឺខ្ញុំ super អរគុណហ្មងបងទោះជាអស់ជាប្រភេទក្មេង VIP ឬក៏ក្មេង grade A មករយៈនេះបុកក៏ហ្មងក្មេងសាហាវបងគាត់ថាអត់ដៃខ្លីត្រូវឯអូនដាក់ដៃវែងជូនបងមកសាហាវរបស់គាត់ណាចានិយាយទៅគឺគាត់ថាគាត់យកបានខ្ញុំទៅគាត់លក់អស់លក់អស់លក់អស់ហ្មងគ្រាន់តែយកដាក់ពុបចា 10 20ម៉ឺន30ម៉ឺនលក់ចូលគាត់ហ្មងណាហេងហេងពេញទីបឹបបឹបហ្មងអូខ្ញុំអរគុណអ៊ីមែនតើអ៊ីនិយាយទៅខ្ញុំជឿទៅលើពាក្យចាស់ចាស់គាត់ថាទិញស្រួលលក់ក៏ស្រួលមែនបងគាត់អត់ញញ៉ៃខ្ញុំទេគាត់សួរតែពី3ម៉ាត់គឺគាត់បឹបបឹបបឹបឥឡូវគាត់ដាក់ពឹបលក់ពឹបបានលុយពឹបហ្មងបងហើយគាត់មិនធំទៅ support ជាមួយនឹងគៀបក្មេងទេបងសំបីតែជាប្រភេទកក្អមចាហើយក៏ជាប្រភេទអាវសាច់សណ្ដងចាជាប្រភេទអាវស្រូមនុស្សស្រីអីហ្នឹងគឺថាគឺគាត់លក់ដាច់បានលឿនណា ហើយក៏អរគុណភ្ញៀវថ្មីថ្មីជាច្រើនទៀតដែលបាន support មកខាងឃ្លាំងហ្មងខ្ញុំអរគុណមែនតើហ្មងដែលបានជឿជាក់មកខាងឃ្លាំងបងអូនឥឡូវនេះក៏បញ្ចេញអីវ៉ាន់បិទគូតពីរគីបចាដោយសារតែដល់ម៉ោងរៀងល្ងាចខ្លាំងមែនតើណាបញ្ចេញពីរនឹងជូនហើយអ្នកដឹកខ្ញុំនឹងក៏គាត់ស៊ូដែរបងអើយថាម៉ោងប្រហែលក៏គាត់និយាយទៅគាត់រៀងចូលវ័យប៉ុន្តែគាត់ស៊ូធ្វើការឲ្យគាត់ដឹកឲ្យយើងគ្រប់ពេលហ្មងឲ្យតែភ្ញៀវថា OK ទៅតោះទៅសហការគ្នាបំរើភ្ញៀវគឺថាមិនឲ្យទាស់ចិត្តហ្មងលឿនលឿនហ្មងណាបង OK មកសម្លាញ់ទាំងអស់គ្នាអញ្ចឹងតាក់ទងជាមួយនឹងអីវ៉ាន់នៅក្នុងឃ្លាំងអត់តែកូនក្មេងទេហើយកូនក្មេង grade នឹងចូលស្តុកវិញឆាប់ឆាប់នេះបងមកអាចធ្វើការកំងពេលលើបាននិយាយទៅមានអស់លុយអស់កាក់អីទេគ្រាន់ធ្វើការ chat កក់ពីលើទៅក៏ OK ដែរណាបងណាមកមើលទៅដល់ទីតាំងផ្ទាល់ក៏បានតែក្រៅពីកូនក្មេងគឺវ៉ាន់ផ្សេងៗនៅមានក្នុងស្តុកទាំងអស់ស្រឡាញ់កុំភ្លេចជួយ follow page ម្នាក់មួយផងណាបានបនច្រើនច្រើនអរគុណ។